គាត់ខ្លាំងជាងចាស់ឡានទៀតចាស់ចាស់ឡានស្វឹងណាហើយគាត់ ខ្ញុំមិនមែនខ្លាំងទេខ្ញុំ អើជប់ បិទបើឯងគាត់ ហើយពាក្យបិទទៀត ឥឡូវពេលប៉ាត់ចាំ ពាក្យគីអាហាយកង់អ្នកហាយកង់3នេះគាត់ថានិយាយចេះគាត់គាត់ខ្ទើយគាត់និយាយ អើទេ បាទនៅថ្ងៃខ្ញុំទឹកកដាខ្ញុំឃើញហេតុការណ៍ពីនឹងទៅខ្ញុំចេះនឹកគាត់ទៅគាត់ស្បឹងហើយចលត់គាត់ទៀត ឃើញមិនថាចឹង បាទបើគាត់អត់ថាខ្ញុំនិយាយកុហកដូងលើខ្ញុំចែកលើខ្ញុំមកអង្គអង្គការ អង្គការស្គាល់បាន បាទតែឥឡូវក៏បានដែរខ្ញុំទិញលឿឲ្យទៀតខ្ញុំអ្នកក្រមែនមានឡានជិះទេ បាទយើង បាទបើអត់មិនស្មោះត្រង់ខ្ញុំហ៊ានធាត់ដូហ៊ានចេកទៅអង្គអង្គការទៀត អូហ៊ានស្បត់ទៀត បាទហ៊ានស្បត់ទៀត មិនមែនរឿងខ្លួនឯងគាត់តែឃើញ បាទតែខ្ញុំទៅតែភាពភាពត្រង់គាត់គាត់គាត់ស្បឹងស្រាមែន ម្ចាស់ឡានដំបងគាត់ព្រមហើយ អូមែនទេ គាត់បុកប៉ាំងខ្ញុំសើគាត់គាត់បុកចំខាងហ្នឹងខ្ញុំសើឲ្យគាត់សើដែរហើយគាត់ចុះមកគាត់ចុះមកសុំសម្រួលខ្ញុំហ្មងគាត់ថាមិនបាច់ថែមមកវាស់វិញញ៉ៃៗទេ សុំសុំ សុំសម្រួលយកហ្មងគាត់ដឹងខ្លួនគាត់ខុសហ្មងប៉ុន្តែដល់ពេលគាត់ចុះលើឡានបងខ្ទើយឈរនេះបងខ្ទើយឈរហ្នឹងគាត់អះអាងថាអឺអូឌីខអូឌីខដល់ពេលអញ្ចឹងគាត់គាត់បានពាក្យអញ្ចឹងមកគាត់ទៅដូរពាក្យវិញគាត់ដូរ ខ្ញុំទទួលស្គាល់ខ្ញុំសប្បាយប៉ុន្តែប៉ុន្តែពេលដែលខ្ញុំសប្បាយខ្ញុំអត់បើកឡានដូចគេអីជន់ដូចកជ្រួយអីហ្នឹងទៅបងនិយាយ អ្នកនៅស្តុបបងនេះគាត់អត់ ឥឡូវបងសួរអ្នកជាក់ស្ដែងទៅ ពិតទុនជនបាទនេះគឺជាករណីរថយន្តបុកជាមួយរថយន្តនៅស្តុបបំបីជា4នៅសាសំណង12តែម្ដងប្រិមិត្តមានការតវ៉ាប្រកែកគ្នាយ៉ាងខ្លាំងតែម្ដងពីភាគីបាទម្ចាស់រថយន្តអូឌីនិងបាទអ្នកឃើញហេតុការណ៍ចំពោះបាទម្ចាស់រថយន្ត Highlander គាត់អត់មានការតវ៉ាប្រកែកអីនោះទេដោយសារគាត់រងចាំបាទជំនាញនិងសមត្ថកិច្ចធ្វើការតាមជំនាញគាត់ប្រគល់ជូនឲ្យជំនាញដោយសារគាត់ទទួលស្គាល់ថាគាត់បើកបរក្នុងស្ថានភាពសម្បឹងដែរប្រិយជនតែរងការគាត់ខាត់ផ្នែកខាងមុខបាទផ្នែកខាងឆ្វេងដែលមានស្លាកលេខបាទភ្នំពេញបាទ 2O 5256បានបុកបាទជាមួយបាទបានត្រូវបានរថយន្ត OD បានបុកជាមួយនឹងរថយន្ត OD តែម្ដងបានផ្លាកលេខភ្នំពេញ 2AP បាទ5455ឥឡូវនេះគឺមិនតរអ្នកខុសអ្នកត្រូវឃើញទេដោយសារបាទភាគីទាំងសងខាងធ្វើការចរចាគ្នាតែបាទម្ចាស់រថយន្ត Highlander គាត់ទទួលស្គាល់ថាគាត់ស្វឹងតែធ្វើការចរចាគ្នាអត់ត្រូវទេហើយមានតែទុកឲ្យកម្លាំងជំនាញសមត្ថកិច្ចធ្វើការសម្រុះសម្រួលនិងភាគីទាំងសងខាងធ្វើការចរចាគ្នាបើសិនជាធ្វើការចរចាគ្នាណាមិនត្រូវសមត្ថកិច្ចធ្វើការវាស់វែងយកទៅរក្សាទុកទាំងអស់តែដល់ប្រជាជនរងចាំការដោះស្រាយតាមនីតិវិធីផ្លូវច្បាប់នៅពេលក្រោយអញ្ចឹងអត់ទាន់បានសម្រុះសម្រួលបញ្ចប់ទេបងណាអត់ទាន់បានសម្រុះសម្រួលបញ្ចប់អត់ទាន់ជួបគ្នាចរចា ម្ចាស់ឡានដំបងគាត់ព្រមហើយ អូមែនទេ គាត់បុកប៉ាំងខ្ញុំសើគាត់គាត់បុកចំខាងហ្នឹងខ្ញុំសើឲ្យគាត់សើដែរហើយគាត់ចុះមកគាត់ចុះមកសុំសម្រួលខ្ញុំហ្មងគាត់ថាមិនបាច់ថែមមកវាស់វិញញ៉ៃៗទេ សុំសុំ សុំសម្រួលយកហ្មងគាត់ដឹងខ្លួនគាត់ខុសហ្មងប៉ុន្តែដល់ពេលគាត់ចុះលើឡានបងខ្ទើយឈរនេះបងខ្ទើយឈរហ្នឹងគាត់អះអាងថាអឺអូឌីខអូឌីខដល់ពេលអញ្ចឹងគាត់គាត់បានពាក្យអញ្ចឹងមកគាត់ទៅដូរពាក្យវិញគាត់ដូរពាក្យវិញថាគាត់ត្រូវវិញ អូ ទៅជាអញ្ចឹងវិញ ទៅជាអញ្ចឹងវិញ ហើយបងខ្ទើយអត់មានពាក់ព័ន្ធទេឡានបើកអ្នកមួយអ្នកមួយដូចគ្នាទេ តែត្រូវចាប់រឿងហ្នឹង ត្រូវចប់ហើយ បង បងខ្ទើយមក ការមក បាទ ចូលអារម្មណ៍ចូលចិត្តតែម្ដង ចុះបងបងអ្នកក្រៅហ្នឹងគាត់ថាបងបើកភ្លើងក្រហមពិតគាត់បង អត់ទេលឿងលោតលឿងមកហើយលឿងលឿងខ្ញុំឆ្លងមកខ្ញុំឆ្លងមកហើយហើយគាត់លឿនមកហ្មង លឿន លឿនគាត់ស្វឹងលឿនមកហ្មង តែមិញបងបងមួយអ្នកក្រៅគាត់ថាបងឲ្យលឿនដែរ អឺ ខ្ញុំងង លឿនណាទៀតទេព្រោះលឿនអត់ស្វឹងផងលឿនមិនកើតបើភ្លើងស្តុបឃើញលឿនលឿនមិន បាទ បងនៅអ្នកកដាលបងមិនមានបញ្ហាខណៈទាំងអស់ បាទ តែប៉ុណ្ណឹងឯងបង យើងជាមនុស្សយុត្តិធម៌ បាទ យើងឃើញមិនយើង បាទបើអត់មិនស្មោះត្រង់ខ្ញុំហ៊ានធាត់ដូហ៊ានចេកទៅអង្គអង្គការទៀត អូហ៊ានស្បត់ទៀត បាទហ៊ានស្បត់ទៀត មិនមែនរឿងខ្លួនឯងគាត់តែឃើញ បាទតែខ្ញុំទៅតែភាពភាពត្រង់គាត់គាត់ស្បឹងស្រាមែនបាយតើអត់ហើយគាត់ជិះមកគាត់ជិះគាត់ជិះឈប់ទៅនឹងហ្មងគាត់ជិះបាត់លឿនទេតែឡានសនេះវាលឿន បាទ អូ ពេលគាត់កុហកគាត់ទៅឈប់តែគាត់ឈប់គាត់ជំអុកគេហើយគាត់ត្រឡប់លើខាងខាងបងទៀតបាយតើអត់ ចេះមានបែរមានស្គាល់គាត់ គាត់ដែរស្គាល់គាត់ទេ គាត់ទេ ឈរនៅចំណុចកណ្ដាលទេ បាទនៅថ្ងៃខ្ញុំទឹកកដាខ្ញុំឃើញហេតុការណ៍ពីនឹងទៅខ្ញុំចេះនឹកគាត់ទៅគាត់ស្បឹងហើយត្រឡប់គាត់ទៀត ឃើញមិនថាចឹង បាទបើគាត់អត់ថាខ្ញុំនិយាយកុហកដូងលើខ្ញុំចែកលើខ្ញុំមកអង្គអង្គការ អង្គការស្គាល់បាន បាទតែឥឡូវក៏បានដែរខ្ញុំទិញលឿឲ្យទៀតខ្ញុំអ្នកក្រមែនមានឡានជិះទេ បាទ បាទ អូចាប់ដៃមួយណាអរគុណ ជិះ ច្រើន ទៅគាត់មកបងហើយ តែគាត់អាងវាងគាត់ថាខ្ញុំតែខុស បាទ អញ្ចឹងបើឲ្យទទួលស្គាល់ ឥឡូវ របស់ខ្លួនឯង ចេះបងម្ចាស់ឡាន Highlander បងទទួលស្គាល់កំហុសបងឯងឬក៏យ៉ាងណាបើបងទទួលកំហុសយើងចរចាបញ្ចប់ទៅចាំបាច់ឲ្យមានអ្នកភាគីមកខាងមកខាង ឥឡូវយើងចរចាគ្នាបាទ ឥឡូវបើចង់បញ្ចប់មួយគាត់ទេបង ចប់យ៉ាងម៉េចយ៉ាងម៉េចស សំខាន់បងឆ្លើយដោយត្រង់កុំកុំកុំខំចិត្តទេបង គាត់ស្វឹងហើយគាត់ស្វឹង អឺ គាត់ស្វឹងនិយាយមើល បាទ បង បាទខ្ញុំទទួលស្គាល់ខ្ញុំសប្បាយ អូ ប៉ុន្តែប៉ុន្តែពេលដែលខ្ញុំសប្បាយខ្ញុំអត់បើកឡានដូចគេអីជន់ដូចកជ្រួយអីហ្នឹងទៅបងនិយាយ ហើយអ្នកនៅស្តុបបងនេះគាត់អត់ ឥឡូវបងសួរអ្នកជាក់ស្ដែងទៅឥឡូវខ្ញុំនិយាយចេះពេលដែលមាន បងបើក មានហេតុការណ៍ ប៉ុណ្ណាបងស្មានមក នៅពេលដែលមានហេតុការណ៍គឺផាំងខ្ញុំបោកក្បាលហើយខ្ញុំអត់លេងដឹងហើយខ្ញុំអត់ បង ដឹងទេ ជិះម៉ានអ្នកមិញ ខ្ញុំជិះម្នាក់ឯងទេខ្ញុំជិះម្នាក់ឯងបាទ ឥឡូវបងចង់ដោះស្រាយមួយគាត់យ៉ាងម៉េចនេះបងចង់ដោះស្រាយយ៉ាងម៉េច អឺ ឲ្យសមត្ថកិច្ចមកវាស់វិញឬក៏បង សម្រាប់ខ្ញុំអត់ទាន់និយាយថាខុសត្រូវអីមិនខ្ញុំនិយាយអត់ចេញ ចុះគាត់ថាដំបងឡើយហ្នឹងនៅពេលការហេតុភ្លាមភ្លាមបងឯងចុះមកថាបងឯងសម្រួលសុំទោសថាបងឯងទទួលខុសអីជ័យជ័យតើរឿងហ្នឹងពិតអត់បង អឺឥឡូវចុះមកភ្លាមខ្ញុំអត់ដឹងថាអ្នកណាខុសអ្នកណាត្រូវទេ បាទអឺ ឲ្យនិយាយថាអ្នកណាចុះមកដល់ឲ្យគាត់នេះទៅ។